បាទហ្នឹងហើយនេះគឺជាម្សៅប្រូតេអ៊ីនទ្រុងមាន់ល្អបំផុតសម្រាប់បងប្អូនដែលចង់សម្រករាងក៏ដូចជាបន្ថែមលើកំហាប់សាច់ដុំបាទជម្រាបសួរជាធម្មតាបងប្អូនទៅហាត់ប្រាណតែងតែចង់បានជាមួយនឹងសាច់ដុំក៏ដូចជាកំហាប់ណែននៃសាច់ដុំទានជាមួយនឹងពងស្ងោរទ្រុងមាន់ខ្ញុំជឿថាបងប្អូនមិនអាចទទួលទានបានជារៀងរាល់ថ្ងៃនោះទេពេលដែលយើងទទួលទានជារៀងរាល់ថ្ងៃយើងមានអារម្មណ៍ថាពិបាកក្នុងការទទួលទានក៏ដូចជាឆាប់នឿយណាយឥឡូវនេះអស់បញ្ហាយើងមានជាមួយនឹងម្សៅប្រូតេអ៊ីន ដែលជាផលិតផលរបស់គុនខ្មែរបងប្អូនអាចទទួលទានបានបងប្អូនដែលមានតម្រូវការថែមប្រូតេអ៊ីនឲ្យបានខ្ពស់ជឿថាបងប្អូនអាចនឹងទទួលទានបានជារៀងរាល់ថ្ងៃដោយសារតែវាស្រួលទទួលទានមែនទែនមួយកញ្ចប់ឬក៏ពីរកញ្ចប់ឆុងជាមួយនឹងទឹកដោះគោតែបើបងប្អូនចង់បានរសជាតិឆ្ងាញ់ជាងនោះអាចទទួលទានបានជាមួយនឹងផ្លែចេកក៏ដូចជា strawberry ឬក៏ផ្លែឈើផ្សេងៗក៏បានដែរដើម្បីជំនួយទៅកម្លាំងឡើងជាងមុនក៏ដូចជាបន្ថែមនៅកំហាប់សាច់ដុំខ្លាំងមែនទែនសម្រាប់បងប្អូននារីនារី ដែលគាត់ចូលចិត្តការសម្រក់រាងដែលគាត់មិនចង់ទទួលទានជាមួយនឹងអាហារពេលល្ងាចបងប្អូនក៏អាចទទួលទានបានជាមួយនឹងម្សៅប្រូតេអ៊ីនទ្រុងមាន់រាល់ល្ងាចបងប្អូននឹងមិនចាំបាច់ទទួលទានអាហារទេគឺទទួលទានជាមួយនឹងម្សៅប្រូតេអ៊ីនទ្រុងមាន់អារម្មណ៍ស្រស់ស្រាយទទួលទានហើយមានអារម្មណ៍ថាឆ្អែតមិនធ្វើឲ្យបងប្អូនហេវឬក៏អស់កម្លាំងនោះទេបាទ។